បាទគាត់យកហានូប៊ីហ្គេមនេះគាត់អត់ចំណាញ់ណាអត់ចំណាញ់ណាបាទសម្រាប់គាត់អត់មានហារូខូវើផងណាបាទអេតែបាទហានូប៊ីគាត់លេងអត់ខ្វល់មានអេជីខ្លួនឯងចុចខ្លួនឯងវាយខ្លួនឯងទៅ Yes យាហ្នឹងក៏អែមណានិយាយថាឈោវាយដោយសារក្នុងហ្គេមនេះក៏មានអរេម៉ាលីសាវិញបាទជួយហ្គេមនេះផងដែរម៉ាលីសាបើសិនគាត់មើលតែខ្លន់របស់គាត់អាចគប់ដល់ក្រោយទៅក្រោយជាមួយនឹងលូលីតាបានប៉ុន្តែបើសិនគាត់ target AVC attack របស់គាត់វាយអត់ធ្លុះទេវាយអត់ធ្លុះជាមួយនឹងលុយតាទេអញ្ចឹងវាមានទាំងគាត់បាត់គាត់សម្បត្តិដូចគ្នាដែរបងគាត់បោះជាមួយនឹងហ្គេមនេះផងដែរអមែនអូយស៊ីសេលៀនបែអីស៊ីសេលៀនចាំបងឡាមានរោណាចូលដល់ស៊ីសេលៀនទេប៉ុន្តែស៊ីសេលៀនម៉ាលីសាអាល់ទីមេតរបស់ស៊ីសេលៀនណានៅពេលដែលលុយតាលើកសៀលវាឡងមកវិញណាវាឡងមកវិញណាអាល់ទីមេតរបស់ស៊ីសេលៀនណាបងតាលើកស៊ីឡងវិញឡងតាអាឡាមែនតិចនឹងឡងមែនតិចនឹងគាត់មិនឡងទេទទួលនិយាយចង់និយាយថាអាឌីមេតហ្នឹងពេលគាត់បើកទៅទូថឡងស៊ីមកវារូលគាត់វារូលគ្នាគាត់វិញដូចគ្នាបាទអញ្ចឹងវាមានដេមេចវាខំឡងវិញខូចកុំគិតឆ្ងាយវិញខូចគិតឆ្ងាយតែខូចថាឥឡូវយើងគិតថាឆេស៊ីឡូលីតាក៏មានប្រភេទរោដោយអាឡតដូចម៉ាធីតាដូចអាល់ហ្វាណុកអាប់បាទយាយយើងត្រូវហើយណាមួយមិនមែនបើករហូតណាបើកបានផ្លេនបាទចាអ្វីដែលសំខាន់គ្រាន់តែដែលយើងគ្រាន់តែឆ្ងល់គឺសម្រាប់ខាង Team SV គឺគាត់លេងជាប្រភេទ Roulette គេអត់ទេដល់ទៅ2នេះឆ្នៃរកចាស់ទៅខំចិត្តតែម្ដងបងខំចិត្តតែម្ដងបាទជាមួយនឹង game មួយនេះហាយាបូសាពីឆ្មាពីឆ្មាយាហាយាបូសាគណៈពេលដែល game នេះគឺបងខំចិត្តខ្លាំងមែនតើបាទជាមួយនឹង game មួយនេះនេះខ្ញុំណែត្រាស់ចង់ភីកយកជាមួយ Hanabi មកលេងត្រូវបានបំបាយដោយស៊ីសេលៀនបាទអ្វីដែលសំខាន់តារាផងធីម SB គឺគាត់ LED បាទ LED LED ពីរោមក LED យកតែមែនតែនមកអញ្ចឹងបើសិនថាហ្គេមមួយនេះបើសិនជាឈានចូលទៅដល់ LED game តែនៅក្នុងហ្គេមមួយនេះគេសុំចិត្តយកហាយាបូសាមកលេងចាំង color វិញដើម្បីឲ្យចូលឲ្យដល់ជាមួយនឹងស៊ីសេលៀនចូលដល់វៃស៊ីសេលៀន early វៃស៊ីសេលៀនតែមកហើយអាលីវិតរបស់ស៊ីសេលៀនហាយ៉ាងគូសាខនធ្វើអានវិស៊ីលីបើរូចើអូថរូចើរូទៅវៃស៊ីលៀនស៊ីលៀនចុចស្វាយស្ព្រីងឬមួយក៏ស្វាយបកគាត់ផ្សេងផ្សេង speaker ពីអីទៅអានិមេទៅឡើងឈាមមកគាត់វិញប៉ុន្តែហាយ៉ាងគូសាបោះស្មោលទៅកោកភាកឆាច់អានិមេដែលស៊ីលៀនបើកចាក់ចោលអត់មានអីបាទបាទអញ្ចឹងអាយយល់ថាការចង់យកអាសូតចង់ក្រោយតារាមីហានាប៊ីឥឡូវបដូរមកវិញគឺចេញហាយ៉ាងគូសាដើម្បីខនធ្វើស៊ីលៀនវិញនេះដែរបាទចេញណាមិញសមាគមមកកាន់ការប្រកួតហ្គេមទី2រវាងធីមេកនិងធីម SV បាទដែលធីមេកនាំជាមួយធីម SV នាំមកជាមួយធីមេក6ប្រកួតបានហើយ1ពិន្ទុបានហើយចាំជាមួយតាពីជាមួយនឹងហ្គេមនេះតានឹងទៅជាណាបាត់សម្រាប់ហ្គេមនេះជាមួយណែបាទចំណេះនេះអាចទៅកាមើលបានកណាពេលយើងលើមើលថឡេក្នុងការឆ្នៃរបស់ពួកគាត់អត់មានទេតែយើងលើមើលជាមួយនឹងឈីម៉ាហើយគាត់នឹងធ្វើការផត់ដើម្បីយកតាមនោះជាមួយអេប្លេមហើយនឹងជាមួយនឹងស្ប៉ៃរីទ្រីដែលគាត់ធ្វើការយកមកបាទអានេះធីពួកក្ហមទៀតសម្រាប់បានទៀតអាយ៉ាអាយុយជាមួយនឹង first slot បានហើយខាងលើឡាយតបងម៉ាណូនិយាយជក់ចិត្តពេកជាមួយនឹងការកើបពីទីដូចជាឡាយបានទៅលើ set boy មួយផងដែរបាទមើលតោះអាយ៉ាអូរ៉ាអូរ៉ា zip ទៅលឿនវិញទៅលឿនវិញខ្ញុំដល់ពេលលឿនវិញអត់ដឹងថា position របស់ set boy គាត់ចូលឯណាមិញអាម៉ាណូនេះម៉ែបងព្រោះអី set boy គាត់យក beautify ប៉ុន្តែយ៉ាងណាមិញអូប្រហែលជាគាត់ up skill ទី2យេ up skill ទី2ដើម្បីយក up skill ទី2បន្តទៅកាន់ជាមួយនឹង roger របស់ lai ស្របពេលដែលកន្លែងហ្នឹងជាមួយនឹងទីគាត់ដឹងគេទៅគាត់ដាក់អាម៉ា skill ទី1របស់គាត់មក stand បានបន្តិចទៅអត់មានអីរត់តែម្ដងបាទអូអានេះហៅថាលះហៅថាយើងប្រឌិតជាមួយស្ថានភាពមកវិញណាគឺសមរសម័យយើងត្រូវប្រើប្រាស់រូបភាពសមរសម័យដើម្បីតែងាយឆ្នៃជាមួយស្ថានការដើម្បីអធិប្បាយជូនទៅកាន់អ្នកទៅគាត់ទស្សនាបានយល់ដូចគ្នាដែរព្រោះអីមិនយើងមិនអត់ដូចគ្នាអាយ៉ាចាប់អារម្មណ៍មកចាប់អារម្មណ៍មកមិនអត់ដូចគ្នាមកមិនមិនអត់ដូចគ្នាអាយ៉ាអាយ៉ាភ្លាមជាមួយនឹងអាយសែនមកលួចចាក់កោរូបភាពដែរនេះអត់កោទេពីឆ្មាដោយសារគាត់អត់ដឹងខ្លួនដូចគ្នាថាគាត់មិនតមានដូចទេភ្លាមចាំមើលជាមួយនឹងអេរីសហ្គេមនេះតើគាត់អាចកែប្រែកំហុសរបស់គាត់បានដែរឬទេឬមួយក៏បន្តការកំហុសដដែលកថាបានដូចគ្នាមិនអត់ឃើញអត់ទាន់ទេឥឡូវចឹងហើយបាទយើងអត់ឃើញទេ2នាទីលោតមកផ្លឹបហ្មងណាបាទនេះហើយហ៎ចុះបែរចឹងនេះណាចង់បាច់ហីតិចខ្ញុំខកកើតអត់ទេឥឡូវចាំឡើងចឹងតែក្នុងរ៉ែងអីនៅធម្មតាក្នុងរ៉ែងចង់វងវិញតែធម្មតាចង់វងវិញប្រលងងហេបាទឥឡូវចាំមើលជាមួយខថទី1នេះនឹងទៅជាយ៉ាងណាផងដែរភ្លាមជាមួយនឹងសមាជិករបស់ធីម SV ពងតកើបហើយអេរីមកតនសភាពការរឿងតនភ្លាមជាមួយនឹងអេរីដំចាប់បេរូអូវាយកុំវាយយកតែនៅពីសមាជិករបស់ធីមឯងកោរំភ្លាមមួយផងដែរជាមួយនឹងមានខៀទៅលើអេចបក់មកវិញផងដែរតែរីត្រីមតនបានទេភ្លាមជាមួយនឹងការរីត្រីអត់បានលើអាយសែនណាណែវិញតែយ៉ាងណាមិញជាមួយនឹងអាយសែនដូចទៅណារួចទេទៅមិនរួចទេ
ខ្ញុំមានទីបង្ហាញលុយនេះបាទហើយតោះមកមែនចាំរ៉ាវីដេអូតាមានតែបង្ហាញទេបាទខ្ញុំបានចូលទៅកាន់ Teammate ប៉ុន្តែយើងក៏លេចទៅមើលជាមួយនឹងមិញអ្វីដែលខ្ញុំសង្កេតឃើញគឺ Aizen level 4ខណៈពេលដែល Chima level 5ដូចគ្នាដែរបាទជាមួយនឹងការ D3 មិញជាមួយនឹង Aizen ធ្វើមកឡងផលដូចគ្នាដែរបាទជាមួយនឹងការ D3 ឈ្នះជាមួយនឹងគ្នាអញ្ចឹងគាត់គាត់នាំមកនៅជាមួយនឹងមួយធោះធោះប៉ុន្តែយើងក៏លេចទៅមើលជាមួយនឹង Teammate គាត់នាំ 3k goal ក៏ដូចជាជាមួយនឹង goal គឺ lead long ទៅ 1k ជាងដូចគ្នាដែរ3k 3ច្រើនយ៉ាយ៉ាមកច្រើនមែនដែរបាទឡែកមើលខាងលើជាមួយនឹង Golden និង Golden គាត់ក៏ដេកសក់មែនទេក្នុងការកើ farm ពីខ្លួនដែរម្ដងតែបើយើងមើលឃើញចាប់ឡើងជាមួយនឹង game នេះសេនម៉ូយក៏មានប្រៀបដោយសារឥឡូវក៏មាន skill ទី1 skill ទី2អញ្ចឹងអាបោះអាតុកតារបស់គាត់ហ្នឹងជាមួយនឹងតុកតារបស់គាត់មិនតែការទៅរំខានដែរម្ដងទៅការជាមួយមាន live បាទចាអ្វីដែលសំខាន់សម្រាប់ Team SV គឺទៀមទាធ្វើឲ្យម៉េចឲ្យកាន់តែ late game គឺកាន់តែល្អសម្រាប់ Team SV បាទប៉ុន្តែមិញខ្ញុំឃើញហ្មងខ្ញុំឃើញ Denzel មិញវាបាក់អាមេតផាច់ទីលើកសៀលមកមកឡងគាត់ក៏រត់ខ្ចាយបាទអានេះវាបាក់ដែរគ្នាអាពេលគាត់សល់ខត់ជិតទៅយាតោកជីចាប់អូវាយតែនោះជាមួយអៃសែនតាអត់មានចាប់ទៅវិញទេអៃសែនបាយបិទចំតិតលាបាទហើយលៀមលៀមជាមួយខ្មែរដកថយវិញដូចគ្នាផងដែរ3នាទីទេ4-0បាទហើយបងមនុស្សអើយយ៉ាពុតជាកាប់តិចតិចព្រោះខ្លាចអូនយំមែនបាទខ្លាចអូនបារម្ភខ្លាចគេគប់ចំហ៎នាងថាខ្លាចពេលខ្ញុំអោសាយអៃសែនលោតចូល combo មួយ rapidot អត់មានអីចាញ់ឥឡូវអោសាយគេគប់បោះចំបាទហើយបាទយ៉ាងណាមកយើងលេខទៅជាមួយនឹង game នេះផងដែរ4-0 2k goal teammate នៅតែបន្តរក្សាការធ្វើបានល្អនៅក្នុង early game របស់គាត់ព្រៀបដោយ game ទី1អញ្ចឹងប៉ុន្តែ game ទី1គឺគាត់ទាស់ត្រង់ជាមួយនឹង carry game ទី2 ban carry ចោលធ្វើឲ្យ Aris អត់ខ្វល់ទេតែឃើញ map មាន flicker គឺលួតសបាយ5កបាយដែរបាទតែគាត់ដឹងថាមានអាគេវាយគាត់ដាច់ទេបាទក្នុង game នេះបាទតែយ៉ាងណាមិញបើយើងមើល rapid loot មិញយើងធ្លាប់តែឃើញជាមួយនឹងទីគាត់ចាំជួយជាមួយនឹង live ត្រូវអត់ចាំរបស់គាត់គឺចាំតែជួយគ្នាគាត់ត្រឡប់មកក្រោយទេតែមិញមិញ rapid loot សម្រាប់ចិត្តហក់ទៅវាយយកតែម្ដងអញ្ចឹងមានប្រហែលដែរបើសិនជាគាត់សម្រាប់ចិត្តបែបនេះម្ដងទៀតអាចនឹងមានគ្រោះថ្នាក់សម្រាប់គាត់ដែរសម្រាប់ team SV ណាបាទគាត់ប្រេងមិញមានបានប្រេងណាចូលតែមានប្រេងណាលឹមលឹមឥឡូវថតទី2ក៏កាត់មកផងដែរចាំមើលជាមួយ team Max ខ្លួនបានមុនផងដែរតើអាចធ្វើបានល្អកម្រិតណាផងដែរខាងលើកៅរំលេះលើសែតបយសែតបយសែតបយបយសែតវិញលើហើយបយសែតវិញលើហើយ Sky Pizza ក៏ចូលលើលើ live ផងដែរដេញវាយដំយកតែម្ដងលើ edge box edge box Max Play ដាក់មួយ mang pro ចាក់ទៅចាក់មកជាមួយទីដល់មកសម្រាប់ flicker អត់ចំណាគេទេភ្លាមនេះនឹងថតថមនេះបានលើអៃសែនដែរបកថយយកតែម្ដងដាក់មេប្រយពីសមាជិករបស់ធីមឯងដេញបាយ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 ចាប់ជាប់ពីរ៉ូផាំងម៉ាំងប្រៅពីរ៉ូដបខៀទៅលើអៃសែនបាទជាមួយនឹងអៃសែនបានខៀឆ្នះពេលការចាប់ពីរ៉ូមិញគឺជាការចាប់ដែល combo ជាមួយ skill ទី2 skill ទី1របស់ឡោពី Denzo បាល់មិនជាមិនធម្មតាមែនបុយពីម៉ូមួយទេហេឡាយឡាយចង់ធ្វើអីឡាយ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 សិនហ៊ីអត់ពេលឡាយឡាយណាតែឡាយសិនហ៊ីជាមួយនឹងផែទីក្រុមក្រោយបាទអាយ៉ាឡាយទៀតគ្រូណាដែរណាបងសេះតោបាទមានអារម្មណ៍ថាមិនតែថាដល់ធ្វើបានល្អនៅ early game ប៉ុន្តែការ set team fight របស់គាត់អត់ច្បាស់បាទបាទការ set team fight អត់ច្បាស់មិញcommunicate ថាដូចត្រូវទី10 ultimate flicker អត់ចំណានាគេទេហើយគ្រាន់តែ xbox 1ដែលគាត់លេងលេង unlock ហ្នឹងណាក្លុក3 hero នៅ3 client បាត់ហើយនិយាយទៅមិញជាមួយនឹង rapidot និង xbox គាត់ធ្វើការរំខានតែម្ដងមក xbox គាត់រំខានជាមួយនឹងឆ្មាដែលធ្វើឆ្មាអត់មានពេលទេគឺអត់មានពេលដើម្បីសកម្មត្រីហ្មងបានគប់សមោតដែរតែ Aizen គឺឈរនៅកន្លែងទូទៅហ្នឹងចឹងមានប្រៀបនឹងការ3បានច្រើនជាងចឹងធ្វើឆ្មាគាត់ប្រហែលមែនទេហើយដល់ពេលដែលគេ3បានហ្នឹងគឺឆ្មាដល់ដល់ថយប្រយហ៎តែខ្ញុំគាត់ដេញវាយទៀតបាទទីបើក្នុងការដេញវាយទៀតដូចគ្នាហ្នឹងវាធ្វើឲ្យលេខហៅថាការបាទខ្លាំងជាងជាងសុខសាន្តបើយើងមើលទៅរៀងស្មើសាច់ទេប៉ុន្តែដូចតែបាននិយាយចឹងសម្រាប់កាន់តាឡេតគឺកាន់តាគ្រោះណាក់សម្រាប់ Team SV បាទពូដែរថាប្រភេទ Hero Late Game ដល់12 Hero នោះបាទបាទឥឡូវចាំមើលមាន Late Game ដែរទេកន្លែងមួយនេះជាមួយនឹង Team Max ធ្វើបានល្អតែ Mid Game ចាប់ដើម File បតិចមកវិញដែរតែណាមិញកន្លែងមើល I Team បច្ចុប្បន្នអូឡាយលើ goal ញ៉ាលើ300អាយ៉ា Sky Pixel 2 Hero ជុំគាត់សម្រាប់ចិត្តចឹងវិញហ៎គាត់ក៏និយាយទៅ Focus Last Hit ហ្មង Focus Last Hit ទាំង2តែម្ដងយ៉ាងណាមិញជាមួយ Mid Lane តាមចុះ200កបោកាំមិនដាច់ដល់ថយវិញដូចនេះផងដែរ Aizen យ៉ាងណាមិញទៅយកជាមួយថោថោបាទហើយមានសមាជិករបស់ Team Max បាទភ្លាម Aizen អត់មាន retreat ទេក៏ដូចជាអត់មានជាមួយនឹង Ultimate ទេចាំមើលហ៊ានចូលឬមានចូលតែមើលទៅដូចជាឲ្យហើយឲ្យឬមិនឲ្យឲ្យហាឲ្យឯងបានវាយហើយចាំមិនឆ្មាអត់វាយវិញឲ្យឯងបានវាយអត់ចាប់តិចព្រោះខ្លាចអូនយំ
ខ្លាចអូនបារម្ភអរេអរេអរេដែលសាខ្លាចគេមកទួតយើងយើងតែមិនបាញ់មិញបើសិនជាគាត់សម្រាប់ចិត្តវាយថោថោគាត់ដឹងហើយអាល់ទីមេតរបស់អាយសែនអត់មានទេអត់មានអាល់ទីមេតទេអញ្ចឹងប្រវាចូលអញ្ញាហ្វ្រីថោថោឲ្យគេគេបោកវាយយកតែម្ដងចាប់ជាមួយអេរីអេរីអត់តានទេនៅក្នុងធីមហ្វៃកៅរុងលៀម៉ាំងប្រើតែគេសប5មេរ៉ូពេញសាច់យកតែម្ដងពីធីមម៉ាក់អត់មានដើម្បីក្នុងការបញ្ចេញទេខណៈពេលដែលហ្គេមហ្វ្រីថោថោប៉ុន្តែគាត់អត់ចង់បានថោថោនេះទេប្រហែលជាគាត់ចង់បានឡូតវិញឬមួយគ្នាណាអត់ទាល់នឹងច្បាស់ខណៈពេលដែលហ្គេមនេះបច្ចុប្បន្នជាមួយនឹងសមាជិករបស់ធីម SV នាំមកមកវិញជាមួយនឹង KK goal ឲ្យ4 kill មកវិញនេះខ្ញុំណែទាំងនេះ KK មកទៅមកគឺ4-0នាំមក PK goal ប៉ុន្តែឥឡូវក្លាប់មកវិញនេះខ្ញុំណែ2-4-0ទៅ4ស្មើខណៈពេលនេះtotal ខាង team SV យក3ក៏ដូចជាជាមួយនឹងវត្តមានធីវីនាំមកជាមួយនឹង goal លោកតំមី K កន្លះឯណោះអើយឥឡូវ game នេះគឺដោយតែបាននិយាយអញ្ចឹងថានិយាយតដែរបើសិនថាកាន់តលេតគឺកាន់តែដើម្បីគេកាន់តច្រើនគេកាន់តមានដើម្បីគេអូយបាក់សម័យនិយាយទៅបាក់សម័យដូចនិយាយទៅនិយាយថាហ្គេមនេះគណៈពេលទៅបី Denzo គាត់មានដើម្បីច្រើនណាស់ក៏ដោយហើយយ៉ាងមួយថាគាត់អាចទៅកាន់តដល់ Denzo យ៉ាងណាក៏ដោយតែមិញគឺចិត្តដែរហើយប្រាប់ដូចក្បែរ Denzo នៅក្បែរជាមួយនឹង Xbox នោះហ្នឹងអាយដែនអញ្ចឹងទៅដែលធ្វើឲ្យគាត់លះថាមិនអាចទៅកាន់កោងព្រីដាច់ថាគឺទេតែខ្ញុំមានអារម្មណ៍ថាចេះ team mech គាត់ក៏អត់មាន plan set up លេងខ្ញុំមានអារម្មណ៍អញ្ចឹងមកបាទជាក់ស្ដែងមិញមិញយើងឃើញរូបភាពកម្ពុជាដូចខ្ញុំបានបញ្ជាក់យ៉ាងស្វ័យត្បិតតាក៏អត់ដឹងថា Izen អស់ retreat ឬក៏មានកម្ពុជាមែនក៏ប៉ុន្តែ Izen មាន ultimate ទេអញ្ចឹងបើសិនជាគាត់ fast total គាត់ស្រួលបានមុនគាត់ fail មែនហ្នឹងមកតែមិនគេ rotate មកគាត់អាចបាន total ទៀតហើយក៏អត់ fail team fight ទៀតមិញមិញtotal មិញវាយតែ3វិ total បាទហ្នឹងហើយវាយតែ3វិ3វិ4វិហ្នឹងប្រហែលមិញជុំគ្នាបាទក៏មានគាត់មានតែ pa zone ជាមួយ total ហ្នឹងហើយគាត់ស្រួលមុនគេអស់ជាមួយនឹង ulti តែគាត់អត់វាយគាត់សុកចិត្តឲ្យគេវាយហើយគេវាយទៀតបាទហ្នឹងហើយគេបានថោគេវាយនឹងមនុស្សគណៈពេលហ្គេមនេះយើងអត់ដឹងថាដែនចូល master គេតែខ្ញុំគិតមើលប្រហែលជា100 stack ឡើងលើហើយបាទឡើងលើ9នាទីហ្នឹងយ៉ាង100ឡើងលើ140 150ហ្នឹងមិនសុំសួរមិញ ultimate បើកចំថាគេរហូតឥឡូវចាំមើលជាមួយនឹង lot ទី1មិនតាន់ដឹងអាម៉េចអាម៉ាទេព្រោះមិនតាន់កាត់ក្តីថាឈ្នះឬក៏ចាញ់ដូចគ្នាផងដែរយ៉ាងណាមិញជាមួយនឹង lot ទី1កាត់មកអបារហើយចាំមើលជាមួយនឹងការស្រូន lot មួយនេះតើ team SV ធ្វើបានល្អកម្រិតណាឬមួយក៏ team Mac អាចឆ្កឹះឱកាសក្នុងការ comeback មួយដូចគ្នាយើងមិនតាន់ដឹងទេភ្លាមជាមួយនឹង Global Bank ក៏ចូលខ្លួនទៅលើ Danzo ផងដែរតែ game មួយនេះ live អត់ live ទេណា live អត់ live ចុះបីតែម្ដងតែប៉ុន្តែ level 10អត់ដាច់ Fat Boy level 12បាទអត់ដាច់ម្ដងទេដូច game មុនចឹងអត់ដាច់ដាច់ដល់ចាញ់យកតែម្ដងភ្លាមជាមួយ Xbox Mac Play ចាប់ជាមួយ Airy 12 Euro បោះវាយតែម្ដងមានវត្តមាន Isaac ក៏ដូចជា Xbox ទេភ្លាមឡប់នេះបានទៅលើ Team SV ទៅដែរជុំយ៉ាងមិនយ៉ាងម៉េចរបស់ Team ឯងដេញវាយយកតែម្ដងដាក់តែម៉េពី Fat Boy ដើម្បីដកថយតែមើលទៅថយរួញរួញ live ខាំអូយអត់ទៅអូយសែមេឡាយមិញបើមកអស់ទាំងអស់បងបើមិញមកសែបយអត់មាន skill ទី1 rapidus អត់មានចាច់ហើយអត់មាន ultimate ទៀតហើយអស់អញអស់អូយហើយគាត់មាន flicker គាត់មាន flicker ឡាយមាន flicker ទៀតបាទអូយសែមេឡាយអើយឡាយបានកាប់បាន2 kill មិញចំណេញណា free loot ទៀតបាទតែអ្វីដែលសំខាន់គឺអ្នកដែលល្អអ្នក Denzo ឯងបាទ Denzo បានជាមួយនឹង loot បាទ sale ជាមួយនឹង team SV ទាំងមូលដែរម្ដងបាទព្រោះដោយសារបើយើងមើលទៅ team fight មិញគឺបែក roll ហីបែក roll ផុសស្មាក់ហីបាទការវាយមក team fight មិញប៉ុន្តែការ steal ជាមួយនឹង loot នេះគឺល្អមែនទេអេម៉ាដូចបាននិយាយជាមួយនឹងអេវាយតិចព្រោះខ្លាចអូនយំខ្លាចអូនបារម្ភនេះមួយយ៉ាងណាជាមួយនឹងអេរីដកថយចូលប៉មួយផងដែរអត់ធ្វើអីបានច្រើនទេបាទជាមួយនឹងយុទ្ធសាស្ត្រជាមួយនឹងយុទ្ធសាស្ត្រជាមួយនឹងសមាជិករបស់ខាងក្រុមធីម SV នៅតែជោគជ័យដូចខ្ញុំដែរធីមេកគឺគាត់ពិបាកក្នុងការរៀបជាមួយនឹងធីម5របស់គាត់ខ្លួនអារាមតើលីងបាទការរៀបមែនទេបាទធីម5របស់គាត់ដូចខ្ញុំដែរគាត់ឈ្នះសឹងតែគ្រប់យ៉ាងជួយនៃការវាយធីម5ដូចគ្នាមិញតែគាត់អាចតែកាយកបានអៃសែនទាំងដល់សល់ឈាម5000ជាងគាត់យកបានអៃសែនមកហើយអត់មានអាខេទី3ទេឆ្មាសល់ទី3អាល់ទីមេតរបស់គាត់សល់គាត់កោរងគ្នាគាត់ចាំតែទី3តែប៉ុណ្ណោះប៉ុន្តែនៅតែតែអាដេសអាចតែការស្ទីលហ្មងត្រូវបាទអញ្ចឹងឥឡូវបច្ចុប្បន្នកាលបើយើងមើលទៅបន្ទុកខៀវ4-6ប៉ុន្តែបើសម្រាប់ Go គឺ 1.3 ទេហ្គេមគឺកាន់តែយូរទៅគឺកាន់តែលេតទៅហើយហ្នឹងបាទតែបើយើងមើលទៅលើធីម5ក៏មិនទាន់ពីអីបងអាល់ទីមេតចាប់ជាមួយ Rapidទៅអត់ចេញទេជាមួយនឹងការជីកចាប់ប្រូចបារហើយមិនអត់ស្ដាននេះអត់អត់ស្ដានមិនអត់ស្ដានណាគេកន្សែលមែនអត់ស្ដាននេះអត់មានកន្សែលបងយាយអត់ស្ដានហ្មងនិយាយទៅអត់ស្ដានមានយូហ្នឹងអត់ដាក់យូហ្នឹងហើយរូប៊ីជាមួយនឹងឡូរីតា
stand bomb អស់ second មិនបានយូរម៉ែមិញចឹងបានចង់សួរនឹងថាគេអត់ cancel ទេមែនហើយហើយបុកជាមួយនឹងស្បែកជើងដារ៉ាវីដុតពេកស្បែកជើងរីសលៀនទៀតអញ្ចឹងវាកាត់អស់30%ហ្នឹងនឹងខាងលើបោះជាមួយអាយ៉ងបាយជាមួយទីដាក់ជាមួយសៀមមួយតែឆ្កឹះទីម៉ាំងប្រើបាក់ខ្មែងទៅលើទីបាទអើយបាយទីមុនគេតែដល់កុំឲ្យទៅមុខទៅមាត់បាទជាមួយនឹងសមាជិករបស់ team Matvi គាត់សមាជិកធ្វើបានត្រូវបាទសម្រាប់គាត់ដូចគ្នាដែរបាទតែយើងក៏លេខទៅមួយជាមួយ team Fight ចាប់ដល់មកយ៉ាស់លោកញ៉ាំបាទក្រៅកោរោមភ្លៀតើអត់ធ្វើបានច្រើនទេអេរីហាមិនបានម្ដំ Ultimate Chess វិញជាមួយនឹងអេរីលៀមពីរ៉ូបាទហើយពី team ហេយ៉ាងណាមិញជាមួយនឹង team SV មិនតាន់បោះបំមហិច្ឆតាខ្លួនឯងទេចង់ទៅបន្តទៀតផងដែរចាំមើលជាមួយនឹងT3 Red มันអាចຕົកបានទេចង់ end ឬមួយក៏យ៉ាងណាចង់ end អត់ end ទេបាទអត់ end ទេគណៈវិទ្យាគាត់ក៏ត្រូវការរងចាំជួយវត្តមាន load ទី2ដែល slot in hand ទៀតដូចគ្នាដែរតែ load នេះអាចធ្វើការឲ្យគាត់ឆក់ឱកាសនៅក្នុងការយកបានជាមួយនឹង T3 Red ណាមួយទៀតឬមួយក៏យ៉ាងណាយើងក៏មិនដឹងច្បាស់ឬមួយក៏គាត់អាចធ្វើការឲ្យបានមួយយ៉ាងណាដោយសារតែគេនេះគឺគាត់មានដើម្បីគ្រប់គ្រាន់ហើយ set boy ដើម្បីពេញបបតែម្ដងចាំតែ space fire របស់គាត់ cool down មកវិញគាត់អាចធ្វើការគប់វាយតែម្ដងក្រាប់ពេលហ្គេមនេះគាត់ຕົកទុននីតិឲ្យជាមួយនឹង Xbox គឺគាត់ធ្វើការរំខានតកាន់ជាមួយនឹងវត្តមានទីតែទីគប់ជាមការលើកសៀលគឺគេផ្ទះទីវាយមុនគេតែម្ដងដែលសូគេនេះអត់មានបាទទេបាទតែមិនអង្គុយទៅចុចជាមួយនឹង combo ទីមួយរបស់គាត់ចុចប៉ក់ប៉ក់ប៉ក់អូតូស្គីក៏បានដែរគឺទៅហើយបាទសម្រាប់គាត់នេះបានដែរគណៈពេល Aizen គឺចាំតលូតចូលទៅម៉ាំងបើតែលងខ្លួនរ៉ាប់វិឌុទាញស្វាយមកវិញអានេះក៏អូខេដែរបាទសម្រាប់គាត់អញ្ចឹងអត់មានបញ្ហាទេបាទជាមួយនឹង Gary ទីគ្នាបាទប៉ុន្តែជាមួយតាយុទ្ធសាស្ត្ររបស់ teammate ជាមួយនឹង Gary នេះអាយុទ្ធសាស្ត្រក្នុងការ defend របស់គាត់តាជោគជ័យដែរទេបាទសម្រាប់គាត់ព្រោះយើងនឹងស្ដាប់ហើយក្រុមខ្លះបើសិនជាគាត់លេងតាមានសពីតគាត់មានយុទ្ធសាស្ត្រ defend ខ្លាំងគឺនឹងល្អបាទតែ lot នេះ lot in head ដែរបើអាចຕົកបានតែគាត់អាចនឹងមាន hero ដាច់3ផ្លូវព្រោះថាសំខាន់ hero គេ let game តែមជាងឥឡូវគេនោះមុខទៀតចឹងពិបាកមែនតែនពិបាកក្នុងការ defend មែនតែនចាំមើលជាមួយនឹងការបោះយ៉ងយកធីធីរ៉េបឋមឡើងបានហើយពី team SV យ៉ាងណាមែនជាមួយ super អើអូយយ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 យ set boy អើយទៅជា boy set វិញឥឡូវហើយលៀមជាមួយនឹង lot មានការ clear តែយ៉ាងណាមែន super មានតតអត់ទេ all in ឬមួយអើយវាយម៉ាំងប្រើកាមេរ៉ាមួយកាមេរ៉ាបោះជាមួយនឹង lot វាយម៉ាំងប្រើដល់ ultimate តមានតែមកហើយលុយរីទេលៀមជាមួយនឹង set boy អត់មានអ្នកចូលដល់ក៏ដូចជា dan សោកអត់មានអ្នកចូលដល់ប្រើវាយតែឬមួយតែវាយតែឬមួយតែមកប្រើជាមួយនឹង ice វាយម៉ាំងប្រូចបាន2 kill ហើយលៀមជាមួយស្មារតីសម្ដាយទេក៏ចាំតតអស់វាយតែចេញនេះ2 2 0 0 team SV wow មិនចំណាយពេលវេលាច្រើនប្រើយុទ្ធសាស្ត្រ let game by all team SV comeback game ទី1និង game ទី2យកឈ្នះ2 0 0 3ពិតពេញ2 team mate ដែលបច្ចុប្បន្ន team SV ចាយ3ប្រកួតបាន4